ឯកណ្ដាលដែលញ៉ាំស្រាហើយជិះម៉ូតូដួលមានគ្រោះថ្នាក់ដល់ខ្លួនឯងបាទសូមជួយបាទសូមអរគុណលោកសុខៈទូទស្សនិកជនត្រឡប់មកកាន់ខេត្តកណ្ដាលនេះគឺនៅត្រង់ចំណុចផ្លូវជាតិលេខ2បាទគោស្ពានលេខ2គោស្ពានថ្មខាងត្បូងក្បែរច្រកចូលស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបាទស្ថិតនៅក្នុងភូមិម៉ៅសង្កាត់តាខ្មៅក្រុងតាខ្មៅបាទបរិសុទ្ធម្នាក់សង្វឹងស្រាឈ្មោះជុំវណ្ដានេះជាបរិវត្តទៀតអាយុ25ឆ្នាំស្នាក់នៅក្នុងសង្កាត់ចាក់រែកក្រមខណ្ឌមានជ័យរាជធានីភ្នំពេញនេះមានសកម្មភាពនៅខេត្តតាកែវនោះហើយបន្ទាប់ពីបង្កគ្រោះថ្នាក់ចរាចរណ៍កម្លាំងនគរបាលក្រុងតាខ្មៅក៏បានឃាត់ដើម្បីដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យប៉ុន្តែបរិសុទ្ធរូបនេះខាងលើនឹងគឺមិនព្រមទៅទេហើយបានដើរក្នុងស្ថានភាពត្រៀតត្រួតទៅមកក្បែរកន្លែងកើតហេតុធ្វើឲ្យមនុស្សម្នានឹងចោមរោមមើលកក់កុញម្ដងឲ្យស្ទះចរាចរណ៍នឹងជិត1ម៉ោងដែរហើយក្រោយទើបឃើញមិត្តភ័ក្ដិ 3-4 នាក់មកទទួលយកនឹងបាននិយាយថាពួកគេនាំគ្នាផឹកស៊ីតាមថ្ងៃត្រង់មកម្លេះហើយកំពុងតែផឹកស៊ីស្រាប់តែឈ្មោះខាងលើនឹងទាញម៉ូតូក្រាក់ជិះម៉ូតូចេញមកក្រៅស្មានតែទៅរកទិញសាច់ខ្លែនស្រាប់អីមកដល់លឺប្រហែលម៉ោងក្រោយមកទើបដឹងថាដួលម៉ូតូចង្អាប់ចង្អល់បែបហ្នឹងបាទហើយមុនពេលកើតហេតុគេឃើញបរោះជិះម៉ូតូនឹងម៉ាក Honda C125 ពណ៌ខ្មៅស៊េរី2014មកគ្រឿងពាក់ស្លាកលេខភ្នំពេញ1 BO 0770បើកបោយ៉ាងលឿនឆ្លងស្ពានថ្មពីជើងទៅត្បូងហើយលុបមកដល់ចំណុចកាត់ហេតុក៏បានបុកម៉ូតូគេមួយទំហឹងមកម៉ាក់វ៉ែវមកគ្រឿងដែលបើកបោស្របទឹះគ្នាពីក្រោយមកដល់ឲ្យដួលបកាច់ប្រកិនមុខគេឯងនឹងចំណែកឯភាគីម៉ូតូវ៉ែវមិនបានដួលទេគាត់ដោយថាតែគាត់មានគេហៅថាជំហរធ្ងន់ជាងដោយសារគាត់នេះគាត់ស្វឹងតិចអញ្ចឹងទេក៏បែកមុខបែកមាត់អញ្ចឹងទៅបាទអរគុណឥឡូវសូមអនុញ្ញាតចូលរឿងមួយទៀតគឺមន្ត្រីជាន់ខ្ពស់